បាទសួស្តីទៅកាន់បងប្អូនកំពុងតែទទួលបានអារម្មណ៍អារម្មណ៍មួយដែលនៅជំនោជើងថាបាទស្រីសាមីទី3ចេញមកមានលោកស្គនថាក្រោយមកក្រោយគាត់ថារឿងនេះវាជាមួយចិនអីយ៉ាងម៉េចមកករណីដល់ក្រៅនឹងមកកាលាកាលពីវិយុបមកវិញជាសាតៃជិះចិនដល់នៅរីពេលទី3មានជុំនេះបាននៅបានមកខាងលោកបាទហាក់ស្ដាយនៅអភិលេខ37តាមដល់លើ430សង្កាត់ទៅតែមកខានជំការមករីទី8ដោយសារតែជំងឺចិត្តរបស់បាទហើយមានរីជាមួយនៅក្នុងរបាយការណ៍ដុល្លារតែត្រូវខកចិត្តពីដឹងថានេះជាវិធីបាទទី3ក៏ការជាហិង្សាវិកុំកុំតែរជនគ្រឹះបាទទូយតាមរូសបាយកញ្ចក់បាទបុកនឹងជំនាញដែលចតនៅបង្ហាញរូបផាសមកកែមកចុះមកសួរនាំនេះបាទក៏នាំសួរនៅឯបោះតែម្ដងបាទក្រៅពីការហេតដែលលោកបាយសកូនអាចជារាជបាយរូបក៏បានជិះមកមកត្រូវការគាត់លើអេរីពីទីបាយរូបនោះដែលធ្វើឲ្យសម្ដែងរូបនៃការខាន់សម្ដែងខ្លាំងរហូតជិះលោកបាយសកូនក៏មកមកហើយលោកថាក់ទើបអ្នកមកបានផងហើយការជិះលោកបាយសកូនក៏មកមកនេះបានធ្វើឡើងតាមរយៈវីដេអូឡាយរបស់អានីនៅលើ Facebook បាទនេះមកនេះដែរហើយនេះក៏បានធ្វើការបង្ហោះស្រាយហេតុការណ៍ការពីផងដែរបាទតើមកគឺសុខ